การสตาร์ทโจการตีปีตามรองมีสนายไปยืนกับสตาร์ทโจการตีปีตามรองมีสนายไปยืนกับกอบสรีตามรองปราเนอร์อันเบียดปัญหาการล้างตีอะไรนี่คือดูราคาโจการตีปีตามรองอะไรต่อไปการกันเลยก็ GA เติร์ต่อสมัคร GA เติร์ต่อสมัครปราเนอร์ไปยืนกันเลยที่มามุยตัวมาออดประกอบตีมีสนายไปเดินมาพิคามโบนัยเติร์ต่อสนายดอไปยืนกันเลยที่มามุยชุบมามาแต่พิคามกันเลยก็โบนัยแต่เดี๋ยวไปเตยต่อสนายดอไปเจอจะมือสมัครกาลีบุกว่าเตยจียังไงปราเดอร์ไปเจอกับมามุนโจปีสนับเลยนี่มาพิคามบุญไอโลเชียมันเต็มมีกับมันโตในมือปราเดอร์ไปเจอกับเป็นคามเพลเยอร์ป่ะGA เตยต่อในที่เป็นปราเดอร์ไปเจอกับCGA นกปุยบาซอสมาเจอปีเด็ดเตยใบบัตรหอยปราเดอร์ไปเจอกับนี่มาพิคาม GA อีลิทซอสมาเจอมุยโอ้เตยจีนะต้องใส่เตยจีนะจะให้เตยต้องใส่แต่เตยจีนะบ้าต้องใส่แต่เตยจีนะต่อไปเตยต่อซัมปราเดอร์ไปยังอะไรนี่บามุยระบาดประคอมเตมีสนายไปเตยต่อซัมปราเดอร์บาบิคัง GA เตยต่อซันไอดอลไปยังอะไรนี่ในปราเดอร์บาอาจตบจวบเตมีสนายไปยังระบาดเตยต่อซัมปราเดอร์บาจะมีนักเพลย์เยอะบาคัง GA โบนัยโอ้โหมันเดินคัง GA บาให้ใส่ซีเกตให้ใส่กูนึงพีกันแต่เดี๋ยวไปเตยต่อซัมบาบิคัง GA มุยระบาดประคอมเตปราเดอร์บาเล่นช่างมาเล่นช่างมาเวอร์สันนี่มือชนะกูนั่งมือชนะมือชนะเอลิติสอ่านตั้งแต่ซองสักแค่เอาดับยูบ้านอ่ะอะไรต่อเตไปเตยต่อซัมปราเดอร์ไปยังกันเลยนี่มามุยกับอาร์ประคอมเตมีสนายไปยังไปเตยต่อซัมปราเดอร์ตบจวบเตปราเดอร์ไปยังไปจมูกซันบากาลีบุกว่าเตยจียังไงบาบิคังเอลิตกักเตะโยตามน้องปราเดอร์บอลเลื่อนฉลาดมาเต้นเลื่อนของเตะโยตามน้องปราเดอร์จ่อยมาย้อยพโนตุบลงเลี้ยย้อยปราเดอร์ตามมันพโนตุบลงเลี้ยอาจังเกนะปราเดอร์อะไรต่อปีข้างGA ก็เล่นมุยระบาด GA ก็เล่นมุยได้มีสนายบ่ะอย่ามือสั่นบากาลีไปกว่าเตยจียังไงปราเดอร์ไปเจอกันเลยนี่มามุยระบาดออดประคอมเตมีสนายไปยืนระบาดเตยต่อซัมปราเดอร์ต่อยังไงปราเดอร์ไประบาดจมูก GA จูซีบ่ะ GA จูซีบ่ะมุยต่อกลางก็เล่นตุบเหมือนเต้นระบาดตุบเหมือนเต้นเล่นอดสำรอกเต้ระบาดอดสำรอกเต้บ่อยชนะมาการได้ชนะมาการได้มีในเดียระบาดมีตักเธอสนายไอ้ย่อยแต่มีการบันต่อได้มาวิ่งมุยปราเดอร์ไปเจออะไรนี่มาไอ้ยามีแต่เพียงล้วนโจสูงหน่อยโจปีใบสนับอะไรนี่มีการบันต่อได้มาวิ่งปราเดอร์มีระบบการเอลิทสี่มุยเป็นปราเดอร์เอลิทนกมุยไอ้ปราเดอร์มีการบันมาวิ่งแบบมีการบัดซูนปราเดอร์มีการบัดซูนโยตามปราเดอร์โลบัดหอยปราเดอร์สอสมาชิกปีสอสมาชิกมุยเป็นการเอลิทสี่มุยเป็นการไอ้ยาโอ้ยาเฮียงดักใบกระบาปีตัวหนึ่งโซนบัดแต่หอยปราเดอร์ไปยึงโอ้ยต่อไปเตยต่อซันมีสนายไปยังกระมาอาชเฟอร์บานเทปราเดอร์ไปยังกระมามุยชบาไปเตะปีข้าง GA โบนัยสลังสำเร็จโบมาคนทรานอะไรต่อเตยต่อสนายดอลมาปีข้าง GA โบนัยดักโจปีสนับเตียนปราเดอร์ไอ้จ้าแต่ก็จุ่มเป็นคือมวยปราเดอร์โยนมีการปังมาการกระนกสมาชิกมวยบาดปีข้าง GA นกดาวเอามวยปราเดอร์บาซอสมาชิกใบตัวมวยมาปีข้างเซตหลังเลือดก็มวยปราเดอร์มาปีข้างเซตอย่ามุยระบาดความเด็ดบังกิโลตะกมุยปราเดอร์สี่กมามุยเตียปราบาสี่ดอกแต่ปีน้องมาเมนซีจะมุยเตียปราเดอร์อะไรต่อ GA ซอสมาจึงมุยปินาเกบาซาปินาเกซัลอาเฮียงยังไงเฮียงมุยปีเล่นโอ้ยตื่นไปน้อยมาตามที่ข้างกลางวิ่งปราเดอร์ไปยังระบาดมุยตัวหนึ่งปีจับรามวิ่งเบาวิ่งปราเดอร์โอ้โหมีการวิ่งเบาปีข้างกลางมาวิ่งนะปราเดอร์ไปจึงแล้วต่อเตยต่อซัมปราเดอร์ไปเจอมามุยระบาดออดคอมเตเตยต่อซันไอดอลมาปีข้างอีกเนี่ยบ่ะแต่ก็มุยล้อมันระบาดจำนวนชุดอ่างเงาเตยตามเราปราเดอร์ไอ้ยะมีการบังมาปีข้างกระโลเชียมันติดได้มาปีข้าง CGA ปราเดอร์ใบลิท CGA ปราเดอร์โอ้ยมุยปราเดอร์มาปีข้างโบนัยกระโลเชียได้บ่จะโจมปีสนับไปกมาอยู่ซีมุยบ่ะซีมุยไปปีข้างโบนัยสอสมาชิกใบตัวใบปะกาโอ้ยลิทจะปรำลางตำรงมันใบลิทลางตำรงมันย่อยปราเดอร์ใบลิทบังมันย่อยปราเดอร์ช่วยหนึ่งลิตรเตยต่อสันอย่างไรปราเดอร์ไปยืนกันเลยนี่มามุยโลเมนเทนมีสแนไปยืนมามันตอนจิปัญหาประมาณนี้สำหรับลิตรเตยต่อสันปราเดอร์มาจิมนึงGAเตยต่อสันไอดอลไปยืนกันเลยนี่โอ้ยลิตรล่างตำรงมันย่อยปราเดอร์ลิตรตามมันย่อยปราเดอร์ไปยืนกันมาลิตรล่างเลยแต่ก็ติดปราเดอร์ไปยืนกันเลยนี่มาจ่อยมาไรโอ้ยปีตัวลงปีบัตรหอยบะลิตรเนี่ยเอามาเลยดอลลาร์โอ้สงสัยเจอคว้าขึ้นมาของเธออ้อมที่สบาย
ឥឡូវទៅតសានប្រាណើបើជំនឹងលីតអិចញ៉ាប្រាណើបា2 ទល់នឹង 2ចូល2ស្នប់កន្លែងនេះមក1 របស់ជំនឿសិនកាលេបគាត់យ៉ាងណាប្រាណើបើជើងកន្លែងនេះទៅសានអាយដលបើជើងកន្លែងនេះបាទ4បាទសមាជិក4 ទល់នឹង 4ប្រាណើហើយយ៉ាថមមីពាក់ជំនឿឈុតជុកកើទៅតែម្ដងប្រាណើបើជំនឿយូស៊ីឡូឈៀមរំឈៀមមួយអាប់អាយក្រមួយប្រាណើបាទពីខាង GH កំពុងតែធ្វើការចាក់ចូលវិញប្រាណើបើជើងសមាជិក4 ទល់នឹង 4ពេញប្រាណើបើជំនឿ GH ទៅតសានបាទ GH យ៉ាងណាអាយដលវាទៅជំនឿ GH ទៅតសាន GH 3 ក្បាលមួយបាត់ទៅហើយប្រាណើ C1 វិញពីខាងបូណៃ C1 វិញប្រាណើបាទមានការជួយគ្នាវិញឬក៏យ៉ាងណាផ្ដាច់ចោលយើងគ្នាបាទមានការបិទកកជុំវិញខ្លួនមួយប្រាណើយើងកន្លែងនេះពីខាង GH មានការបាញ់តដៃវិញចាក់ចូលមួយពីខាង Elite អូចាក់ចូលកណ្ដាលក្បាលមួយប្រាណើមួយរឿងនេះមកមួយបាទពីខាងបូណៃមានស្នាយវិញយើងឡូឈៀមបន្តិចតែក៏មិនតជាបញ្ហាប្រហែលដែរសម្រាប់បូណៃប្ររបស់សមាជិក2 ទល់ 2ក្រាបពីខាង GH សមាជិក2ដែរប្រាណើអាយ៉ាយ៉ាងណាUC 1 ទល់ 2 UC ឡូឈៀមទៅតែម្ដងប្រាណើបើយើងក៏បាទសមាជិក1ទេប្រាណើបើយើងបាទពីខាងបូណៃ1 ទល់ 3ប្រាណើអាចធ្វើបានទេពីខាងបូណៃចាក់ចូលមួយពីខាងបូណៃឡូមែនតែមានរបស់លេង1 shot យកតែម្ដងប្រាណើរបស់ជំនឹងបូណៃឡូឈៀមអូយម៉ែអើយកប់សេរីតែម្ដងប្រាណើបាទអូហូយកប់សេរីបាទឥឡូវទៅតសានប្រាណើបើយើងមកសានការលេងប្រកបទៅជាយ៉ាងណាបាទហើយតយ៉ាងណាប្រាណើបាទ1 ក៏បាទជាមួយសម្រាប់ពីខាង Elite ទៅតសានអាយដលបើយើងទៅតសានប្រាណើបើយើងកន្លែងនេះមក1ច្បាស់មែនតែពីខាងកន្លងខគូនេះសង្ស័យកាត3គូនេះបើកាត3សង្ស័យកាត3ទៅបាត់ទៅតសានប្រាណើបើយើងកន្លែងនេះមក1អត់បខំទេមានស្នាយទៅបាត់ទៅតសានប្រាណើបាទមានការបាញ់ក្បាលមួយប្រាណើបើកណ្ដាប់ទៅខាង GHUC ចាំមើលសិនទៅបាត់ទៅតសានប្រាណើបើយើងកន្លែងនេះមក1របស់អត់បខំទេមានស្នាយបើយើងបាត់ទៅតសានប្រាណើបើយើងបាត់ពីខាង GH លេង1បាទលុតផ្លោតមកចង្វាក់នេះល្អមែនទែនហាក់បីដូចជាខាង Elite មិនទាន់ចាប់ចង្វាក់បានឬក៏យ៉ាងណាប្រាណើអាយ៉ាបុកអាលុកចូលតែម្ដងប្រាណើរបស់ជាមួយនឹង X ហៀងបុកអាលុកដាក់1 2កន្លែងនេះមកអត់បខំទេបាទជាមួយនឹងឲ្យស្នាប់ស្វាយទៅតែម្ដងប្រាណើតោះមានការបាញ់ឲ្យប្រាណើបញ្ជារបស់សុំកាន់មីក្រូខិតមាត់តិចប្រាណើបញ្ជារបស់ដើម្បីឲ្យលឺសម្លេងទៅគ្នាយើងកាន់តែលឺប្រាណើបាទជាមួយនឹង GH ហៀងប្រាណើបាទជាមួយនឹងបូណៃពាក់ជាមួយនឹងឈុតអាវក្លាលេខ10ទៅតែម្ដងប្រាណើបាទកន្លែងនេះបាទតកកជុំវិញក្លឿនមួយប្រាណើបាទជាមួយនឹង X ប្រាណើបញ្ជាបាទជាមួយសិនអាយមួយរបស់ជាមួយបាទ GH ទៅតសាបាទជាមួយនឹង X 1 ប្រាណើ Elite X បាទយ៉ាត់ប៉ាង5 10 ម៉ែត្រណាបាទអាប្រុកជាន់មកឲ្យប្រាណើទៅឲ្យមានស្នាមពីខាង Elite ចាប់ចាក់ចង្វាក់មកតែម្ដងពីខាង Elite ណុកដល់ទៅ2ប្រាណើមានការដាច់ចោលយើងគីលលឺពីខាង Elite ប្រាណើបើយើងកន្លែងនេះបាទអាយ៉ាមួយប្រាណើបើយើងបាទទៅតសានអាយដលបានណុកសមាជិកមួយបាទ C1 ទៀតប្រាណើដាច់ចោលយើងបាទសមាជិក1 ទល់ 1មានការបាញ់ពីខាង Elite អូយ GA ឬក៏ Elite អូយមិនទៅរួចជាមួយនឹង GHUC ទេប្រាណើបើយើងកន្លែងនេះបាទ3 ទល់នឹង 3តែម្ដងមានស្នាយបើយើងឥឡូវទៅបាត់ទៅតសានប្រាណើបើយើងកន្លែងនេះមក1ក៏មកអត់បខំទេមានស្នាយបាត់ទៅតសានប្រាណើបើយើងចាំមើលសិនការលេងប្រកបទៅជាយ៉ាងណាអាយដលបើយើងក៏មកលឿនតែម្ដងមានស្នាយបើយើងកន្លែងនេះទៅបាត់ទៅតសានបាទប្រាណើបើយើងកន្លែងនេះបាទពីខាង UC ទៅតសានមានស្នាយបាទ1ច្បាស់មែនតែពីខាងកន្លងកបើយើងបាត់ទៅតសានអាយដលតោះមួយពីខាង UC ទៅតសានបាទពីខាង GHUC តម្រងគាត់ល្អមែនទេបាទជាមួយនឹង X ហៀងរបស់ X ហៀងទៅឲ្យ C ឲ្យពីខាង Zack 1ប្រាណើរបស់ X Zack ប្រាណើពីរបស់ C ឲ្យប្រាណើពីខាង GH អត់តែឡើងពងច្រើនគឺច្រើនល្អតែម្ដងប្រាណើរបស់ជាមួយនឹង Elite អូយសល់សមាជិកមួយទេប្រាណើបាទចុយមកបាញ់ក្បាលល្អមែនប្រូអាយ៉ាយ៉ាងណាប្រាណើរបស់អញមកទៅឲ្យវាស្នាយបើយើងកន្លែងនេះបាទជាមួយនឹង GH ប្រាណើចុយអូ Zack នេះបាញ់អូមែនទេបាទអាយ៉ាតែបាន2 kill តែបាន2 kill ឡយបាទឥឡូវតយ៉ាងណាមានស្នាយបើយើងរបស់អត់បខំទេប្រាណើរបស់3 ទល់ 4បាត់ទៅហើយអាយដលបើយើងរបស់លឿនតែម្ដងមានស្នាយរបស់ពីខាង GH Zack ប្រាណើបើយើងកន្លែងនេះទៅតសានប្រាណើចាំមើលសការទប់បើគាត់មួយល្អមែនទែនអាយដលបើយើងរបស់លឿនបាទឡើងលើតកទៅមួយកន្លែងនេះបាទពីខាង XZ ប្រាណើបើយើងកន្លែងបាទទៅតសានប្រាណើការលេងប្រកបទៅជាយ៉ាងណាអាយដលយើងកន្លែងនេះមកមួយច្បាស់មែនទេអីចូលមានការប៉ៅក្របមួយប្រាណើកន្លែងនេះប៉ុន្តែមិនទាន់ជាបញ្ហាប្រមាណទេពីខាង XZ ប្រាណើតោះ X មួយបាទឡើងដល់3ពុកគៀងស្ញាញ់ទៅនឹងចឹងបាទអាយC1 ប្រាណើពីខាង X ប្រាណើតែ
ដាច់ចោលយកគេលឿនបាទពីខាង GH អេលីត C1 វិញទៅបាទសល់សមាជិក C1 វិញពីខាងអីអូជួយរ៉ៃដាក់ឲ្យ Prado បើយើងលេងបោះមួយទៅតសិនមានកាំងមកឲ្យអូយទៅមួយវិញ Prado បាទគេជួយគ្នាបាន2ហើយគេជួយគ្នាបាន2ហើយប្រូបាន2អី2ទល់2មែនបាទអេលីតធ្វើការ support គ្នាយឺតពេកមកអីមកអូយធ្លាក់ពលតកមួយបាត់ឲ្យ Prado បាទហើយមីល្អមែនតើមានស្នាយបាទចាក់ចូលមួយ Prado បាទជំនួស Tommy ដាក់ចូលមួយ Prado អាយចាធ្លាក់ពីលើមួយ Prado បាទជំនួស UC ដាក់បែកក្បាលមួយមានស្នាយយើងសល់សមាជិក1ទល់2 Prado បាទ1ទល់2បិទមុខបិទក្រោយបាទបិទមុខបិទក្រោយ Prado បិទមុខបិទក្រោយតែមិនតាន់ជាបញ្ហាប្រហែលទេ Prado បាទជាមួយនឹង UC បាទ UC ទៅតសាំ Prado បាទជាមួយនឹង UC យ៉ាងណា UC 1ទល់2 Pro 1ទល់2 Pro 0ទៅខាងណា0មើល0សិនអីយ៉ា0មកចំហៀងទៅបាទ0មកចំហៀង Prado អូនឯងតអត់ចូល0ចប់ចាញ់គេតអត់ចូល0ចាញ់ឥឡូវតចាំមើលគាត់មានវិធីអីដើម្បី C2 បានក៏បាទគាត់មានវិធីអីដើម្បី C2 បានអូធ្លាក់លើទៅកោបាត់ទៅហើយ Prado បើយើងមក4ទល់4អូយគូនេះតិច3កាទៅឥឡូវតត្រូវបាត់ទៅតសាំ Prado បើយើងកន្លែងនេះមក1របស់អត់ប្រខំទេមានស្នាយទៅបាត់ទៅតសាំ Prado កន្លែងនេះមក1ច្បាស់មែនតែពីខាងកន្លែងកោបើខាង Elite ទៅតសាំ Prado Elite លេងជុំគ្នាវិញហើយ Prado ក្រាបពីខាង GH លេងមួយ GH 3ក្បាលមួយនុកមួយវិញបាត់សតសមាជិក3ទល់3 Prado ឬបាពីខាង GH ផ្ដាច់ចោលទៅគ្នាលឿនបាត់ទៅហើយ Prado បើយើងកន្លែងនេះបាត់សតសមាជិក3ទល់3ទៅជាយ៉ាងណានុក2បាត់ទៅហើយពីខាង Elite GH សតសមាជិក2ទេ Prado សល់ GH UC ជាមួយនឹង GH ហៀងអាយយប្រយ័ត្នបច្ច័យកោទៅជួយបាញ់គេអូនបាទ1ទល់3នោះ1 3នោះអូនឯងតែមិនទៅជួយគេងាប់ឡើយ C1 ពីខាងហៀងលោឈៀម UC ជួយ support UC ជួយ support ទៅឲ្យ Prado UC C2 មក UC C3 មក UC អូយUC យ៉ាងណា UC មានការបាញ់តដៃមកវិញ Prado ដាក់ក្បាច់ក្បាលមួយ Prado មួយបាច់ក្បាលហៀងសា1ទល់1ហៀង1ទល់1ហៀង1ទល់1បាទហៀង1ទល់1បាទ1ទល់1ជាមួយនឹងហៀងអូយហៀងអូយងាប់បត់បាត់ហើយ5ទល់នឹង4 Prado បើជឿកន្លែងនេះមកកប់សេរីតែម្ដងពីខាង Elite ឥឡូវទៅតសាំ Prado បើយើងកន្លែងនេះមក1របស់អត់ប្រខំទេមានស្នាបើយើងទៅតសាំ Prado បើយើងមក1ច្បាស់តែអាយ៉ាអូ Elite น็อกមួយបាត់ Elite น็อกមុនមួយបាត់ Elite น็อกមុនមួយបាត់ Elite អើយបញ្ញាប់ពេក Elite បាទ Elite បញ្ញាប់ពេកបាទមួយអត់អូចប់ Elite ចប់ Elite ខំតកោនឹងបើថាស៊ីបានឈ្នះ Elite បើថាខំតកោនឹងអូយអត់ទេ Prado បែកក្បាលមកហៀងបាត់ហើយ5ទល់5ចុយបរាយអើយឥឡូវគ្នាយើងចង់ឲ្យបងបនស្រន់ឲ្យខាងណាឈ្នះនេះបាទគ្នាយើងចង់ឲ្យបងបនស្រន់ឲ្យខាងណាឈ្នះយើងជួមកខ្ញុំឲ្យ$1បើសិនជាកាក់បានកាត់3មកដាក់ជួបើថាអត់បានកាត់3មកដាក់មករៀលមកយកតែបើអត់បានកាត់3បើថាបានកាត់3បានបងយកឥឡូវត្រូវទៅសាំ Prado បើយើងកន្លែងនេះមក1របស់អត់ប្រខំទេមានស្នាយរបស់សតសមាជិក4ទល់4 Prado បើពីខាង Elite លោមែនតែនអីចាស់ច្រឡំ GH មើលទៅមិនប្រកឲ្យ Elite ឈ្នះទេមើលទៅឥឡូវយ៉ាងណាបើមានកាអូលឿនណាកន្លងក GH លឿនណាខ្ញុំមកលឿនណា Prado ឥឡូវត្រូវទៅសាំមានស្នាបើយើងមកអត់ប្រខំទេ Prado បើយើងទៅសាំឲ្យដល់បើយើងកន្លែងនេះមក1ច្បាស់មែនតែនពីខាងកន្លងកមកគាត់ទៅជាយ៉ាងណា Prado ឥឡូវតមួយល្អមែនតើកន្លងកបគាត់ចាំមើលសិនបាទទប់ជាប់ឬក៏យ៉ាងណា Prado បើយើងកន្លែងនេះមក1ល្អមែនតើអាយដល់បើយើងត្រូវទៅសាំ Prado បើយើងកន្លែងនេះមក1ច្បាស់មែនតើពីខាង player បើយើងបាទទប់1 Prado បើកណាពេលខាង player របស់ GH ឈាមពេញតែម្ដង Prado ឲ្យគូនឹងឲ្យតាំងដូច BMW ឥឡូវត1ក៏បង1ជាមួយសិនទៅសាំ Prado កាតនេះបើសិនជាខាង Elite បានពងមុនអាចនឹងសង្ឃឹមកាត3ឥឡូវមានតែ Elite ទេជួយដើម្បីឲ្យបងបាន sponsor ខ្លះបើថា Elite អត់ជួយឲ្យបងបានកាត3ទេគឺអត់បាន sponsor ទេហើយទៅសាំ Prado បើយើងកន្លែងនេះ1ពីខាង X ហៀងទៅតសម្បត្តិជាមួយនឹងបូណៃ Prado បាទបូណៃបាញ់ក្បាលមួយប៉ុន្តែមិនទាន់ជាបញ្ហាប្រហែលទេបាទជាមួយនឹងបូណៃអាយ៉ាGHC មួយទៀតបាត់ទៅហើយ Prado បើយើងកន្លែងនេះបាទ GH ណុកមួយ Prado មកមានការបាញ់តដៃមកវិញពីខាង GH ជួយគ្នាបាទអូត្រៀមអបអរសាទរ GH ហើយត្រៀមអបអរសាទរ GH ហើយនេះGHឈ្នះ
chị ấy chứ ọt miên này thời chẵn ô tụi môi bạn chọc Pika miên này thiệt chọc làต่อtới đây bà tới to xong Prader bây giờ bà chúng mình đang elite bà ơi bà sòng say cho bà phụng tơ pram Pika rồi bà sòng say tập phụng tơ pram Pika lại tới đây bà tới to xong nhiều sao bây giờ cho này Prader bây giờ cái này đi mau mùi bà ọt không tê từ to xong rồi từ to xong ai đó bây giờ cái này đi mùi cho mùi xong bà cá lên bà quạt cho này bà ây ôi từ ơi Prader bây giờ cái này đi mau mùi chụp ba bên tên bị khang la co bà quạt bà cầm bông đặt cầm bánh tam tăng bên tên Prader bây giờ làm xì mùi thì đôi ôi rồi cái này lăn co từ khơi Prader bây giờ cái này đi miền cà bánh to này bà so bà chân mùi pi ây ôi lô chi bên tên Prader bà bánh to này bên cái này đi bà ây ôi ông chăm đi chui po bong chăm đi chui po bong chăm đi chui po Prader hai bao đã bay pan năng mà tham mình chui tiền năng thơm mấy chứ nèเลยต่อแต่บัตเตอร์ต่อซาปราเดอร์ไปเจอกันเลยนี่มามือมาออดประคอมเตมีสนาไปเจอบัตเตอร์ต่อซาปราเดอร์ไปเจอมาจีไอซาสมาเช็คปีตัวปีโบนัยซอจิมันเฮียงไต่กูกิบสินเมียเตี้ยเอ้ยปีสมาต้องจิ้มเนี่ยเฮียงจิ้มมาโบนัยเลยต่อแต่บัตเตอร์ต่อซาปราเดอร์ไปเจอมาผมมวยตัวลำพรามปราเดอร์ไปเจอกันเลยนี่มาช่วยปองเลยช่วยปองช่วยขาดใบเมาสมขาดใบเมาทำมาสมขาดใบเมาtới từ bắt tới to sang Praderไปเจอกันเลยนี่มามือปีกาเฮียงตาเลย Prader มาเฮียงช่วยมากละโคช่วยช่วยมากเลยต่อtới bắt tới to sangไอดอลไปเจอกันเลยนี่มามือจีเอ็กtới sang Praderไปเจอกันเลยนี่บ่าจะมือsangกาเล็งไปกว่าtới chiaยันไอ Prader มามีกะสูงสะอาดมันเต็มปีข้างเลยลึกช่วยมาโอ้ยโยแต่เรา Prader บัดสูงโยกำติดเจ้าแต่มอง Prader cả bánh to đây mà mình Prader bây giờ là bao mươi ba bốn đây lô chia mình đến ấy cha bong ơi ôi ôi trời chui khi bạn pi bên nhếp đâu chọc hẹ vẹn các bạn chọc xa tơ tơ lơ chị ấy ba tơ tôi chơi chung nè cạp pi tam rồi